វីរៈភាពជានាយករដ្ឋមន្ត្រីរបស់សម្ដេចដីជូហ៊ុនសែនក្រោយពីអនិច្ចកម្មរបស់អៃឧត្តមច័ន្ទស៊ីនៅឆ្នាំ1984សម្ដេចដៃជូហ៊ុនសែនដែលកាលនោះក្នុងនាមជាឧបនាយករដ្ឋមន្ត្រីត្រូវធ្វើជានាយករដ្ឋមន្ត្រីស្ដីទីចាប់តាំងពីចុងខែកញ្ញាឆ្នាំ1984រហូតមកដល់ថ្ងៃទី14ខែមករាឆ្នាំ1985ទើបសម្ដេចដៃជូហ៊ុនសែនត្រូវបានសភាបោះឆ្នោតសម្ងាត់ហើយសម្រាប់ជាឯកច្ឆន្ទ 100% ដើម្បីធ្វើជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីផ្លូវការនៃព្រះរាជាណាចក្រកម្ពុជាដែលពីមុនមកមិនដែលមានឡើយនៅការទទួលបានសេចក្តីទុកចិត្ត 100% ពីសភាបែបនេះក្នុងវ័យត្រឹម32ឆ្នាំសម្ដេចដៃជូហ៊ុនសែនបានក្លាយជានាយករដ្ឋមន្ត្រីថ្មីជាងគេបំផុតនៅលើសកលលោកហើយស្ថិតនៅក្នុងស្ថានភាពប្រតិជាតិមានសន្តិភាពផងនិងមានសង្គ្រាមផងដែលជាសម្ពាធដ៏ធ្ងន់ធ្ងរសម្រាប់នាវាកម្ពុជាក្នុងការឈានឆ្ពោះទៅមុខទៅរកវឌ្ឍនភាពដោយដែលរកបានសពថ្ងៃនេះការផ្ដើមជីវិតជានាយករដ្ឋមន្ត្រីក្នុងប្រទេសទើបរំដោះចេញពីភ្នក់ភ្លើងសង្គ្រាមនិងរំខានដោយភ្លើងសង្គ្រាមតាមជាយដែនព្រមទាំងមានការហុំព័ទ្ធសេដ្ឋកិច្ចពីប្រទេសជិតខាងផងនោះគឺជាវិញ្ញាសានៃការដឹកនាំដ៏សែនលំបាកជាទីបំផុតសម្រាប់សម្ដេចដៃជូហ៊ុនសែនប៉ុន្តែសម្ដេចនៅតែអាចសម្រេចបាននៅផ្លែផ្កានៃការអភិវឌ្ឍដោយសពថ្ងៃនេះដែលប្រៀបបាននឹងសេចក្តីស្រមើស្រមៃនៅក្នុងដំណេកដ៏លង់លក់ស្កប់ស្កល់របស់ពលរដ្ឋខ្មែរនៅទសវត្សរ៍ទី80ហើយសឹងតែស្រមៃមិនដល់ថាកម្ពុជាអាចឈានមកដល់ចំណុចនេះបានភាពផ្អែមឈ្ងុយឈ្ងប់នៃកាលានុវត្តភាពគ្រប់បែបយ៉ាងនាសប្តាហ៍ថ្ងៃនេះបានកើតចេញពីការឯកភាពជាតិនិងសន្តិភាពដែលកើតមកពីនយោបាយឈ្នះឈ្នះរបស់អគ្គមគ្គុទ្ទេសក៍ឯកនៃព្រះរាជាណាចក្រកម្ពុជាផ្ដើមចេញពីកាលានុវត្តភាពនៃការបោះឆ្នោតសភាឆ្នាំ1985សម្ដេចដៃជូហ៊ុនសែនក៏បានចាប់ផ្ដើមស្វះស្វែងបន្តបេសកកម្មបង្រួបបង្រួមជាតិផងនិងការពារជាតិផងដែរដែលបេសកកម្មនេះសម្ដេចដៃជូបានចាប់ផ្ដើមតាំងពីឆ្នាំ1984ក្នុងនាមជារដ្ឋមន្ត្រីការបរទេសមកម្ល៉េះក្នុងការសន្ទនាជាមួយភាគីពាក់ព័ន្ធដទៃពិសេសគឺសម្ដេចដៃជូជាដៃគូសន្ទនាមួយរូបដ៏សំខាន់ជាមួយនឹងព្រះបរមរតនកោដ្ឋដើម្បីរួបរមផ្សះផ្សាជាតិដែលបានបែកបាក់គ្នាពលគឺខ្លាំងលើសហួសនឹងរឿងបុរាណចិនសាមកុកទៅទៀតដែលមានត្រឹមចង្ក្រានមុំ3តែកម្ពុជាបានបែកបាក់រហូតដល់ទៅ4ភាគីឯណោះដែលទាមទារឲ្យមានការសន្ទនាគ្នាច្រើនទើបអាចរកដំណោះស្រាយបានជាជាងការប្រើសង្គ្រាមមកបញ្ចប់សង្គ្រាមដែលជាដំណោះស្រាយមិនអាចមានប្រសិទ្ធភាពទាល់តែសោះសូម្បី 1% ការសន្ទនាប្រព្រឹត្តទៅច្រើនឆ្នាំដែលពោពេញដោយការតស៊ូអត់ធ្មត់និងស្មារតីទទួលខុសត្រូវខ្ពស់បំផុតដើម្បីបុព្វហេតុជាតិការចរចានិងសេចក្តីខិតខំប្រឹងប្រែងរយៈពេល7ឆ្នាំរបស់សម្ដេចដៃជូហ៊ុនសែនមិនអាសាបងឡើយគឺកម្ពុជាបានឈានឆ្ពោះទៅដល់ការបង្រួបបង្រួមគ្នានៃភាគីទាំង4គឺរដ្ឋាភិបាលរដ្ឋកម្ពុជាតំណាងដោយសម្ដេចដៃជូហ៊ុនសែនចលនាតស៊ូហ្វុនស៊ិនប៉ិចតំណាងដោយសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងសម្ដេចក្រុមព្រះនរោត្តមរណរិទ្ធរណសេជាតិរំដោះប្រជាពលរដ្ឋខ្មែរតំណាងដោយលោកសឿនសានក្រុមចលនាកម្ពុជាប្រជាធិបតេយ្យប៉ុលពតតំណាងដោយលោកខៀវសំផនភាគីទាំង4ក៏បានព្រមព្រៀងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីប្រទេសបារាំងក្រោមវត្តមានសាកសីមកពី18ប្រទេសរួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិផងដែរនេះសបញ្ជាក់ថាបើកម្ពុជានៅប្រើជំរឿះដោះស្រាយដោយកងកម្លាំងនោះការឯកភាពគ្នាគឺមិនអាចទៅរួចឡើយដែលនេះ
ជាការជ្រើសរើសដំណោះស្រាយដ៏ត្រឹមត្រូវបំផុតរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចដីជូជាអគ្គមគ្គុទ្ទេសក៍ឯកត្រួសត្រាយផ្លូវមួយនេះឡើងបើទោះបីជាមានការឯកភាពគ្នាក្តីតែការបង្កភាពអសន្តិសុខនៅក្នុងប្រទេសនៅតែមានដោយភាគីខ្មែរក្រហមដែលនៅបន្តស្ថិតនៅតំបន់និគមរបស់ខ្លួនហើយមិនចូលរួមជាមួយរដ្ឋាភិបាលចម្រុះនឹងបានផ្ដល់ផលវិបាកដល់ការអភិវឌ្ឍជាតិឲ្យបានរុងរឿងជាដំណោះស្រាយឲ្យកាន់តែមានប្រសិទ្ធភាពសម្ដេចដៃជូបានដាក់ចេញនៅនយោបាយឈ្នះឈ្នះសម្ដៅទៅលើកម្លាំងរបស់ខ្មែរក្រហមដើម្បីធ្វើយ៉ាងណាបញ្ចប់ការផ្ដាច់ខ្លួនឲ្យខានតែបានដែលក្នុងនោះមានការធានា3យ៉ាងធានាអាយុជីវិតធានាអាជីពនិងធានាទ្រព្យសម្បត្តិដល់ក្រុមខ្មែរក្រហមណាដែលស្ម័គ្រចិត្តចូលរួមសមាហរណកម្មជាមួយនឹងរាជរដ្ឋាភិបាលជាលទ្ធផលនៅថ្ងៃទី29ខែធ្នូឆ្នាំ1998ជាថ្ងៃដែលកម្ពុជាសម្រេចបាននៅជោគជ័យមហាធំធេងដែលមិនធ្លាប់មានក្នុងរយៈពេល500ឆ្នាំគឺការឯកភាពគ្នាជាធ្លុងមួយដោយមានព្រះមហាក្សត្រតែមួយកងកម្លាំងតែមួយរាជរដ្ឋាភិបាលតែមួយនិងរដ្ឋធម្មនុញ្ញតែមួយហើយនេះគឺជាសច្ចធម៌ប្រវត្តិសាស្ត្រដែលបានចារទុករាប់រយឆ្នាំបន្តទៀតពីវីរភាពនិងភាពជាអ្នកដឹកនាំដ៏វៀងវែងរបស់សម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនរយៈពេល38ឆ្នាំក្នុងនាមជាអគ្គមគ្គុទ្ទេសក៍និងជាត្រីវិស័យសម្រាប់នាវាកម្ពុជាសម្ដេចដៃជូបានខិតខំប្រឹងប្រែងមិនស្គាល់យប់ថ្ងៃទាំងឈឺទាំងជាបាំងរងព្យុះភ្លៀងសពគ្រប់បែបយ៉ាងតាំងពីមិនមានកៅអីនៅក្នុងអង្គការសហប្រជាជាតិអន្តរជាតិមិនទទួលស្គាល់រហូតបានប្រែមុខមាត់កម្ពុជាពីទីវាលពោពេញដោយពណ៌សនិងខ្មៅមកជាមានឈប់ពន្ធរស្មីគ្រប់ពណ៌គ្រប់វិស័យពោពេញដោយការយកចិត្តទុកដាក់និងចាក់ខុសវិស័យវែងឆ្ងាយទៅថ្ងៃអនាគតសម្រាប់ដែនដីដ៏កំសត់នៃយើងផ្ដើមចេញពីមានត្រឹមស្ពានឆ្លងទន្លេមួយកន្លែងហើយថែមទាំងត្រូវបានកាត់ផ្ដាច់បាក់បែកคลายមកជាមានស្ពានគ្រប់ទីកន្លែងសម្រាប់តភ្ជាប់សរសៃឈាមសេដ្ឋកិច្ចជាតិផ្ដើមចេញពីផ្លូវលំបែកភក់ផ្លូវកង់រទេះមកជាបេតុងនិងកៅស៊ូទាំងផ្លូវជាតិរហូតដល់ផ្លូវក្នុងភូមិធ្លាប់តែជាប្រទេសមិនចូលបកសម្ព័ន្ធមកคลายជាសមាជិកសំខាន់មួយនៅក្នុងសហគមន៍ក្នុងតំបន់ហើយបានខ្លាយជាប្រធានដឹកនាំក្នុងតំបន់ដោយចូលរួមដោះស្រាយបញ្ហានានាហើយត្រូវបានអន្តរជាតិកត់សម្គាល់ជាប្រទេសដែលកើននៅកំណើនសេដ្ឋកិច្ចយ៉ាងលឿនរហ័សហើយថែមទាំងមានទុនបំរុងទុកសម្រាប់ជាតិដើម្បីសុខុមាលភាពសង្គមជាក់ស្ដែងនៅក្នុងដំណាក់កាល COVID-19 រាជរដ្ឋាភិបាលបានចំណាយទុនបំរុងជាតិដែលសន្សំជាង30ឆ្នាំហើយដកយកមកប្រើប្រាស់ដើម្បីសុខភាពប្រជាពលរដ្ឋបន្ថែមពីនោះការប្រើប្រាស់ធនធានដែលបានសន្សំទុកនេះសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធដោយមិនត្រូវការរងចាំជំនួយពីបរទេសនេះសបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចដៃជូជាប្រមុខគឺបានគិតគូរប្រកបដោយចក្ខុវិស័យវែងឆ្ងាយសម្រាប់កម្ពុជាដើម្បីបំពេញមហិច្ឆតាជាតិខ្លាយជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ដោយយោងតាមកំណើននៃសេដ្ឋកិច្ចជាតិប្រមាណ 7% ជាប្រចាំរបស់កម្ពុជាផ្លែផ្កានៃសន្តិភាពរបស់កម្ពុជាបានតាក់ទាញវិនិយោគិនបរទេសជាច្រើនឥតដាច់មានគ្រប់ជាតិគ្រប់សាសតាំងពីវិស័យឧស្សាហកម្មខ្នាតតូចមធ្យមនិងធ្ងន់ដែលនេះគឺជាទហលិកនិងជាសច្ចធម៌ប្រវត្តិសាស្ត្រដែលត្រូវកត់ត្រានិងចងចាំពីវីរភាពរបស់សម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនដែលបានរួមស្រោចស្រង់ប្រទេសពីការកាប់សម្លាប់ចរចាបង្រួបបង្រួមភាគីជម្លោះនានាធ្វើសមាហរណកម្មសន្តិភាពជូនប្រជាជាតិទាំងមូលហើយថែមទាំងអភិវឌ្ឍគ្រប់វិស័យនៅកម្ពុជាប្រកបដោយវឌ្ឍនភាពនិងមោទកភាពឥតគណនាបានកម្ពុជា2023
គឺមិនមែនត្រឹមតែជាសុបិនរបស់ប្រជាពលរដ្ឋទស្សវត្សទី80ទៀតនោះទេនេះគឺជាការពិតអត់ប្រកែកបាននៅតថភាពគ្រប់ជ្រុងគ្រប់ជ្រោយនៃកម្ពុជាដែលពលរដ្ឋមានសិទ្ធិគ្រប់បែបយ៉ាងក្នុងការចាប់យកក្តីស្រមៃរបស់ខ្លួនបំពេញនូវមហិច្ឆតាដែលខ្លួនចង់បានចង់ធ្វើចង់ជំនះដែលប្រៀបបាននឹងដែនដីនៃកលានុវត្តភាពសម្រាប់យុវជនចំនួនថ្មីចំនួន 4.0 ដែលនេះជាមរតកប្រវត្តិសាស្ត្រនៃការតស៊ូយកជីវិតជាដើមទុនយកភាពវៀងវៃនិងថ្មីមាត់នៃការចរចាមកប្រើប្រាស់យ៉ាងមានប្រសិទ្ធភាពទើបកម្ពុជាអាចសម្រេចបាននូវសមិទ្ធផលដូចសពថ្ងៃនេះជាភ័ព្វសំណាងដែលពលរដ្ឋកម្ពុជាទទួលបានហើយនេះក៏ជាវីរភាពគំរូរបស់សម្ដេចអគ្គមហាសេនាបតីដែលជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់មេដឹកនាំកម្ពុជាក្រោយៗសិក្សារៀនសូត្រនិងអនុវត្ត